សុខភាពចង់លើកយកអំពីសុខភាពផ្លូវចិត្តសំខាន់ណាស់ដែលពុទ្ធបរិស័ទយើងតែងតែទៅលើធ្វើលំហាត់ប្រាណថា exercise តាមកន្លែងនានាមានការរាំឬក៏ធ្វើអីដែលជាហាត់កម្មនាំឲ្យចេញញើសដើម្បីសុខភាពផ្លូវកាយប៉ុន្តែភាគច្រើនយើងអត់បានវឹកហាត់សុខភាពផ្លូវចិត្តទេព្រោះថាកាលណាបើយើងអត់បានវឹកហាត់អប់រំឲ្យបានល្អទេចិត្តរបស់យើងនឹងវាអត់សូវសុខអត់សូវអីស្មុគស្មាញទេដោយសារអីដោយសារយើងប្រមូលរឿងអាក្រក់អាក្រក់យកមកទុកនៅក្នុងប្រព័ន្ធនៃការគិតរបស់យើងដូច្នេះធ្វើឲ្យយើងនឹងមានភាពមិនសប្បាយមិនរីករាយចិត្តទេដោយសារតែយើងប្រមូលរឿងអាក្រក់អាក្រក់ដូចថាខឹងច្នែនមោម៉ៅអីរឿងណាណីអីចឹងណាដែលយកមិនដែលយើងមិនគួរគិតបែរជាយកមកគិតពិចារណាទៅវានាំឲ្យសុខភាពផ្លូវចិត្តរបស់យើងនឹងវាអត់បានល្អអត់បានល្អព្រោះតែមោម៉ៅមោតក្តៅក្រហាយចិត្តនឹងឯងដូច្នេះយើងដើម្បីឲ្យបានសុខភាពផ្លូវចិត្តតើយើងគិតឲ្យទូលាយគិតនៅក្នុងរឿងណាដែលល្អល្អហើយយើងគិតថាការដែលគិតអក្រក់អក្រក់នាំដូចជាពិសេសអារឿងគិតដែលមិនល្អនឹងវានាំមកយើងនឹងពិបាកនាំមកយើងមោម៉ៅវាមិនល្អទេនៅក្នុងចិត្តរបស់យើងហើយយើងនឹងគឺថាវាអត់ស្រួលព្រោះតើកាលណាចិត្តស្មុគស្មាញចិត្តមោម៉ៅក្តៅក្រហាយទៅហើយអារឿងអក្រក់អក្រក់នោះវាចេះតែគិតឡើងហើយយើងនឹងចេះតែមោម៉ៅកើតទុកមិនសុខចិត្តពីមួយថ្ងៃទៅមួយថ្ងៃទៅនាំមកយើងនឹងក្រៀមក្រំចិត្តទៀតហើយសុខភាពផ្លូវកាយក៏មិនល្អដែរតែចិត្តយើងមិនល្អហើយនោះដូច្នេះយើងត្រូវវឹកហាត់អប់រំអារឿងណាដែលមិនល្អកុំយកមកគិតពិចារណានាំឲ្យខូចនឹងការគិតរបស់យើងយើងគិតនៅរឿងល្អល្អរឿងដែលជាកុសលរឿងដែលជាប្រយោជន៍ហើយរឿងដែលអត់ប្រយោជន៍គឺកុំគិតអីដោះលែងចោលតែបោះណាទើបយើងបានសុខតាមការគិតរបស់យើងសូមអនុមោទនា